ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយសារពិសី លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រលេះក្រសួងព័ត៌មាននិងបង្រៀនអ្នកកសាតលោកកឹមសុខាថាគណៈបក្សប្រជាជាតិនិងប្រជាជនក្រុងជួបគ្នានៅសប្តាហ៍ក្រោយក្រសួងបរិស្ថានចានចោះរបាយការណ៍របស់អង្គការនាសាដែលថាប្រៃឈើកម្ពុជាកំពុងបាត់បង់លោកសេអង្គឡាមីកែប្រមានលោកវិធីនការអាត្មានិយមរបស់លោកដូណាល់ត្រាំបានលើកសិនប្រមានលោកដូណាល់ត្រាំកុំឲ្យដល់ទីតាំងស្ថានទូតអាមេរិកទៅនៅជេរូសាឡិម តាមការក្រុងតុកនៅលេខ14ខែមករាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជួបជាមួយអ្នកសារព័ត៌មានក្នុងស្រុកជាមួយពាន់នាក់នៅឯសន្តិការគីសុខាភ្នំពេញក្នុងឱកាសនេះប្រមុខរដ្ឋាភិបាលកម្ពុជាបានប្រលេះក្រសួងព័ត៌មានដែលលោកថាធ្វើការយឺតយ៉ាវមិនធ្វើបច្ចុប្បន្នភាពគេហទំព័រឲ្យបានលឿនតាន់ពេលវេលាលោកហ៊ុនសែនក៏បានឆ្លៀតឱកាសនេះបង្រៀនអ្នកកសែតផងដែរអំពីរបៀបធ្វើព័ត៌មានដើម្បីឲ្យទទួលបានការជឿជាក់និងគ្រប់គ្
ពីការពុតនឹងតនហេតុការបើអ្នកឯងនិយាយមិនពុតមកដងជាពីរដងគឺបានសកៃថាគេធីបណៃនៅគៀនយ៉ាងឯងទីពីរខ្ញុំសូមស្នើអស់លោកជាពិសេសតាមវត្ថុនឹងទូរទស្សន៍សូមកុំធ្វើអ្នកធ្វើអត្ថាធិប្បាយផងធ្វើជាអ្នកការពារក្តីផងនិងធ្វើចៅក្រុមផង ប្រហែលជាអ្នកធ្វើអត្ថាធិប្បាយតាមវត្ថុមួយចំនួនទូរទស្សន៍មួយចំនួនកំពុងដើរហួសពីតួនាទីរបស់ខ្លួនហើយដែលអាចមានពេលខ្លះជាឥទ្ធិពលទៅលើសាធារណមតិនិងរហូតជាឥទ្ធិពលទៅដល់បញ្ហាតឡាការទៀតសូមឲ្យយកចិត្តទុកដាក់យើងត្រឹមតែជាអ្នកផ្ដល់ព័ត៌មានពិតតែយើងកុំសន្និដ្ឋានហើយកុំធ្វើចៅក្រមមិនមែនជាតួនាទីរបស់ខ្លួនទេតួនាទីរបស់ខ្លួនត្រឹមបច្ចេកការពិត แต่ท่านเนี่ยทางนี้กินเยอะแยะทางนี้กินเยอะแยะสันนิษฐานแบบนั้นคือตกเอาตลาดกาเกเธอการสันนิษฐานเกเซอร์บังเกตยืมมันเนี่ยให้กรอนใจเจี๊ยนเนี่ยเธออาธิบายมันเนี่ยแต่ปนอกยืมเสียสุดเนี่ยปอร์เมียนเมียนตัวเนี่ยตีเชี่ยกันเจาะฉลองใบจังในปัญญาได้เป็นลิขิตกันเจาะนู้มันเตยเชี่ยกันเจาะได้ฉลองเตยเคยมันนึกทอดไปหรือสกอมไปเตี๋ยไปหรือขั้วไปที่เตยเอาปุ๊บ ดาตัวจะเนี่ยซาปอร์เมนดาไม่ช่วยร่วมจำในก่อสร้างสังคมบ่าวมันโดยเฉพาะตาเอาเมดักน้องวีในชายแบบหน้าบ่าวเรื่องซอเตอร์จะขมายขมายเตอร์จะซอสมกงเพื่อกาดดอโดระเวียงพอลไปย้อยลุยกะหนังกาบบัมบัดปอร์เมนนี่จะเรื่องแบบพยองทลอบลื้ออยู่ไอ้แต่เรื่องนี้เรื่องปัดมันเรื่องมันต้นเด็ด ក្រៅពីករណីខាងដាននេះលោកហ៊ុនសែនក៏បានស្នើឲ្យការសម្រួលរចនាសម្ព័ន្ធអ្នកនាំពាក្យនៅតាមខេត្តផងដែរដោយលោកចង់ឲ្យប្រធានមន្ទីរពលរដ្ឋខេត្តធ្វើជាអ្នកនាំពាក្យស្ថិតក្រោមការទទួលខុសត្រូវរបស់អភិបាលរងខេត្តហើយប្រសិនបើអ្នកកសាប្រព្រឹត្តខុសគឺត្រូវទទួលខុសត្រូវពលអ្នកកសាមិនមានអភ័យឯកសិទ្ធិពិសេសលើអ្នកដទៃឡើយចំណែកចំនួនជាមួយអ្នកសារព័ត៌មានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្ដែងថានឹងរ
ក្នុងនាមជាប្រធានអង្គការសង្គមស៊ីវិលនិងមានការអញ្ជើញសារព័ត៌មានគណៈប្រជាឆាំងចូលរួមផងដែរហើយនឹងអាចមានអ្នកចូលរួមទាំងអស់ប្រមាណជា3ទៅ4ប៉ុណ្ណេះជាការកសុំគាល់ការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើឡើងបន្ទាប់ពីមានសារព័ត៌មានមួយចំនួនបានសរសេររិះគន់អំពីការរៀបចំជុំសំណេះសំណាលរឿងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងអ្នកសារព័ត៌មានលើកដំបូងនេះថាមានការអញ្ជើញតែសារព័ត៌មានគ្រប់គ្រងហើយមិន
ក្រុមប្រឹក្សាជាតិគ្រឿងញៀនខុសច្បាប់ទូទាំងប្រទេសសម្រាប់ថ្ងៃទី14ខែមករាឆ្នាំ2022បានបង្ហាញថាកម្លាំងសមត្ថកិច្ចបានបង្ក្រាបសារសិទ្ធិ7ករណីខាត់ខ្លួន87នាក់ក្នុងនោះករណីជួញដូរគ្រឿងញៀនដល់7ករណីខាត់ខ្លួនសារសិទ្ធិ4នាក់និងករណីប្រើប្រាស់គ្រឿងញៀនមួយ២ករណីខាត់ខ្លួនសារសិទ្ធិ3នាក់សូមបញ្ជាក់ថាប្រមុខរដ្ឋាភិបាលកម្ពុជាបានដាក់ចេញផែនការស្តីពីយុទ្ធនាការប្រយុទ្ធប្រឆាំងគ្
ក្រសួងបរិស្ថានកាលពីយប់ថ្ងៃសុំសម្មិញបានចេញសេចក្តីបំភ្លឺច្រើនចោលរបាយការណ៍របស់អង្គការណាសាដែលថាប្រៃឈើកម្ពុជាកំពុងបាត់បង់បើតាមក្រសួងបរិស្ថានរបាយការណ៍របស់អង្គការណាសាដែលជួបផ្សាយកាលពីថ្ងៃអង្គារគឺជាទិន្នន័យចាស់ដែលបានជួបផ្សាយរួចហើយតាំងពីខែកញ្ញាឆ្នាំ2015ហើយទិន្នន័យនេះក៏មិនឆ្លុះបញ្ចាំងអំពីអត្រាបាត់បង់គម្របព្រៃឈើមធ្យមប្រចាំឆ្នាំដូចជាការជួបផ្សាយរបស់សារព័ត៌មានដែរអំរចនាជូន
នៅក្នុងសេចក្តីបំភ្លឺចុះថ្ងៃទី13ខែមករាក្រសួងបរិស្ថានពន្យល់ថាទិន្នន័យ 14.4% ដោយក្រឡាចាក់ត្រង់ដូចជាផ្លូវថ្នល់និងចំការកៅស៊ូត្រង់ទ្រីធំអ្នកស្រាវជ្រាវបានយកទិន្នន័យនេះទៅប្រៀបធៀបទៅនឹងទិន្នន័យសេដ្ឋកិច្ចផ្សេងទៀតហើយរកឃើញថាការផ្លាស់ប្តូរទៅសភាពប្រជាកម្ពុជាពីសម្បូរបែបទៅកាន់រលាយបាត់បង់រូបរាងត្រូវបានលាតត្រដាងតាមរយៈការប្រៀបធៀបរូបកាយរណបលែនសែតនៃប្រជាជាតិព្រំដែនខេត្តកំពង់ធំនិងកំពង់ចាមពីថ្ងៃទី 31ខែអនុប្រធានគណៈបក្សសង្គ្រោះជាតិបានថ្លែងប្រាប់អ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិក្នុងប្រទេសបារាំងកាលពីថ្ងៃទី14ខែមករាតាមវីដេអូខនហ្វឺរិនថាគណៈបក្សសង្គ្រោះជាតិនិងគណៈបក្សប្រជាជនអាចនឹងជួបគ្នាក្នុងសប្តាហ៍ក្រោយលោកកឹមសុខាបញ្ជាក់ថាគណៈបក្សប្រជាជនកម្ពុជាតំណាងនៅលោកសខេងបានផ្ញើរបៀបវារៈ២មកឲ្យគណៈបក្សសង្គ្រោះជាតិដែលរបៀបវារៈទាំងពីរនោះរួមមានការពិភាក្សាគ្នាពីភារកិច្ចរបស់ថ្នាក់
ដែលស្នើដល់គណៈបកប្រជាជនកម្ពុជានោះទីចំណែកគណៈបកសង្គ្រោះជាតិវិញនៅថ្ងៃដដែលក៏បានដាក់ស្នើរបៀបវិរៈចំនួន 2 ដែរសម្រាប់គណៈបកកម្មាណិតដែលមានដូចជាការពិភាក្សាគ្នាពីលទ្ធភាពក្នុងការធ្វើវិសាស្ត្រកម្មច្បាប់បោះឆ្នោតដើម្បីឲ្យពលរដ្ឋខ្មែរចំណាក់ស្រុកធ្វើការនៅក្រៅប្រទេសអាចបោះឆ្នោតបាននៅឆ្នាំ 2018 ការបិទបញ្ជីឈ្មោះបោះឆ្នោតដំបូងបានបញ្ចប់នៅល្ងាចថ្ងៃទី14ខែមករាតាមការគ្រោងទុករបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុធានអនុពាក្យគោចុបបានវាតម្លៃថាការបិទផ្សាយបញ្ជីឈ្មោះនេះដំណើរការទៅល្អហើយពលរដ្ឋយ៉ាងច្រើនក៏បានអញ្ជើញទៅពីនិតឈ្មោះរយៈពេលដល់មួយថ្ងៃនៃការពិនិត្យឈ្មោះគោចុបថាមានជនបរទេសចំនួនជាង300នាក់មានឈ្មោះនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតនេះបញ្ជាក់តាមបណ្ដឹងដែលគោចុបទ
ដាក់បួនថ្ងៃនៃការបិទផ្សាយបញ្ជីឈ្មោះបោះឆ្នោតនេះគឺក្រុមប្រឹក្សាឃុំសង្កាត់ទទួលបានពាក្យបណ្ដឹងជាង7000រយករណីហើយ16ករណីបានមកដល់ដៃកោចបោះដែលជាប្រភេទបណ្ដឹងសង្ស័យថាជនជាតិវៀតណាមនិងជាតិសាសន៍ផ្សេងទៀតបានមកចុះឈ្មោះបោះឆ្នោតរហូតដល់ទៅជាង300នាក់សម្រាប់ដំណោះស្រាយចំពោះការរកឃើញជនបរទេសជាង300នាក់នៅក្នុងបញ្ជីឈ្មោះបោះឆ្នោតដែលបណ្ដឹងភាគច្រើនចេញពីគណៈបក្សសង្គ្រោះជាតិនេះក៏
ដើម្បីឲ្យស្ថាប័នទាំងនេះបញ្ជាក់មកកោចបោវិញថាឈ្មោះជនបរទេសដែលមាននៅក្នុងបញ្ជីឈ្មោះបោះឆ្នោតជាប្រភេទជនអន្តោប្រវេសន៍ឬក៏ពួកគេទទួលបានសញ្ជាតិជាជនជាតិខ្មែររួចហើយក្រោយទទួលបានការឆ្លើយតបកោចបោនឹងកោះប្រជុំជាមួយម្ចាស់បណ្ដឹងជជែកលើបញ្ហានេះលោកខងពុធានអ្នកនាំពាក្យកោចបោអះអាងថាជានីតិវិធីកោចបោមិនអាចលុបឈ្មោះជនបរទេសទាំងនោះភ្លាមៗទេ ពតគឺអ្នកផ្ដឹងត្រូវមានសាក្សីនិងភស្តុតាងលោកបន្តថាសម្រាប់កោចបោមិនមែនចាត់ដោះស្រាយពាក្យបណ្ដឹងដោយគ្មានហេតុផលនោះទេដោយឡែកចំពោះពាក្យបណ្ដឹងជាង 7,000,000 ឈ្មោះនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតឲ្យទីពួកគេនៅមានបង្កាន់ដៃម្យ៉ាងទៀតឈ្មោះរបស់ពួកគេអាចនៅក្រៅយ៉ាឡៃផ្សេងក្រៅពីក្រៅយ៉ាឡៃដែលចុះឈ្មោះបោះឆ្នោតក្រោយការដោះស្រាយពាក្យបណ្ដឹងចប់សព្វគ្រប់ក៏ជំនន់និងប្រកាសសុពលភាពនៃបញ្ជីឈ្មោះបោះឆ្នោតបន្ទាប់មកក៏ផ្ដើមចុះឈ្មោះបេក្ខជននៃគណៈបកនយោបាយសមញ្ញថាពលរដ្ឋខ្មែរ 9%បានកំណើនសេដ្ឋកិច្ចរងមាំក្នុងរង្វង់7%ជាច្រើនឆ្នាំជាប់ចាប់គ្នារបាយការណ៍ចុងក្រោយរបស់ធនាគារពិភពលោកដែលចេញផ្សាយកាលពីពេលថ្មីៗនេះបានព្យាករថាអាចនឹងធ្លាក់ចុះបន្តិចបន្តួចក្នុងរង្វង់6%កណ្ដាលសញ្ញា9%និង6%កណ្ដាលសញ្ញា8%សម្រាប់រយៈពេល3ឆ្នាំខាងមុខរបាយការណ៍ដដែលបញ្ជាក់ថាទោះបីជានឹងកំណើនយឺតក៏សេដ្ឋកិច្ចកម្ពុជានៅតែមានភាពរងមាំតាមរយៈការទ្រទ្រង់ដោយការនាំចេញសម្ភារអំពាក់
ដែលសេដ្ឋកិច្ចពិភពលោកការវិនិយោគខ្សោយនៅក្នុងពេលវេលាមិនច្បាស់លាស់បង្ហាញថាសេដ្ឋកិច្ចកម្ពុជានៅតែបន្តឈរដរឹងមាំសម្រាប់រយៈពេលជាច្រើនឆ្នាំខាងមុខទៀតទោះបីជាភាពមិនច្បាស់លាស់របស់ពិភពលោកតាក់ទងនឹងការផ្លាស់ប្តូរនយោបាយនៅក្នុងប្រទេសលោកខាងលិចនិងការបន្តធ្លាក់ចុះសេដ្ឋកិច្ចនៃមហាអំណាចចិនក៏ដោយការនាំចេញទំនិញបានជួយដល់កំណើនសេដ្ឋកិច្ចនៅកម្ពុជាដែលទទួលបានការវិនិយោគផ្ទាល់ពីបរទ
ក្នុងការពង្រឹងបទបញ្ញត្តិនៃធនាគារឯកទេសនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលបានរួមចំណែកដល់កំណើនឥណទានយ៉ាងរហ័សដែលកំពុងបង្កើតហានិភ័យដល់ស្ថិរភាពហិរញ្ញវត្ថុរបស់កម្ពុជាសូមជម្រាបជូនថានៅក្នុងរបាយការណ៍ត្រួតពិនិត្យឡើងវិញឆ្នាំ2016របស់ធនាគារជាតិនៃកម្ពុជានិងចក្រភពវិស័យឆ្នាំ2017ដែលបានចេញផ្សាយនៅដើមសប្តាហ៍បានបញ្ជាក់ពីកំណើនឥណទាននិងវិស័យធនាគារខណៈមានការប្រមានថាកម្ពុជា
ធនធានគិច្ចបានបញ្ជាក់ទីថាកម្ពុជាបានដាក់ស្នើអត្រារំពឹងទុកលើអត្រាកំណើនGDPជាមួយនឹងការប្រព្រឹត្តទៅយ៉ាងល្អរបស់វិស័យកាត់ដេរទេសចរសំណង់និងអចលនទ្រព្យធនធានគិច្ចនៅកម្ពុជាបានថែមថាការវិនិយោគផ្ទាល់ពីបរទេសបានបន្តលំហូរចូលមកកម្ពុជាដែលការឡើងដល់កម្រិតសញ្ញា7%នៃGDPទោះបីជាយ៉ាងណាក៏ដោយធនធានគិច្ចបានព្រមមានថាសេដ្ឋកិច្ចរបស់កម្ពុជានៅតែប្រឈមដោយសារតែការធ្លាក់ចុះហានិភ័យខាងក្រៅជាពិសេសតក
ដែលបានបើកបរយានយន្តសម្រាប់ជនពិការនេះបន្តបណ្ដាញព័ត៌មានក្នុងស្រុកកាលពីថ្ងៃទី12ខែមករាចំណែកលោកងិនសារ៉ាត់នាយកប្រតិបត្តិនៃអង្គការជនពិការកម្ពុជាបានបញ្ជាក់ថាបច្ចុប្បន្ននេះរដ្ឋាភិបាលកម្ពុជាកំពុងតែរៀបចំឲ្យមានបានបើកបរយានយន្តសម្រាប់ជនពិការប៉ុន្តែត្រូវការពេលវេលានិងឆ្លងកាត់អន្តរក្រសួងចំនួន3គឺក្រសួងសុខាភិបាលក្រសួងសង្គមកិច្ចនិងក្រសួងសាធារណការ យើងផ្ដើមព័ត៌មានអន្តរជាតិដោយនាយកប្រទេសអាល្លឺម៉ង់នៅថ្ងៃសៅរ៍ទី14ខែមករាលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់អង្គឡាមីកែលបានចេញមុខព្រមមានលើវិធានការការពារនិយមរបស់លោកប្រធានទឹកដីអាមេរិកដូណាល់ត្រាំ់ដែលនឹងចូលការដំណើរជាផ្លូវការនៅថ្ងៃទី20ខែមករាខាងមុខលោកស្រីមីកែលបានបញ្ជាក់ច្បាស់ថានៅពេលប្រជុំរួមទាំងអស់គ្នាគេមិនអាចស្វែងរកដំណោះស្រាយសម្រាប់តែខ្លួនឯងម្នាក់បានទេពោលចាំបាច់ត្រូវតែចូលរួម
ការរំរបស់លោកស្រីប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់អង់ហ្គេឡាមែកែលយ៉ាងដូចនេះត្រូវបានធ្វើឡើងនៅក្នុងសន្និសីទកសែតមួយបន្ទាប់ពីកិច្ចប្រជុំគណៈបក្សសេដីអ៊ុយរបស់លោកស្រីរៀបចំនៅប៉ែកខាងលៃប្រទេសខ្ញុំមានជំនឿជឿជាក់ថាគេពិតជាមិនអាចធ្វើដំណើរទៅមករួមគ្នាបានទេនៅពេលណាដែលម្នាក់ម្នាក់គិតតែពីប្រយោជន៍ផ្ទាល់ខ្លួននោះនេះជាការថ្លែងរបស់លោកស្រីមែកែល ឆ្លើយនឹងសំណួររបស់អ្នកកសែតដែលសួរថាតើការដែលលោកប្រធានាធិបតីអាមេរិកថ្មីដូណាល់ត្រាំមានបំណងចាត់វិធានការការពារនិយមពលគិតតែផលប្រយោជន៍អាមេរិកអាចបង្កឲ្យមានគ្រោះថ្នាក់នឹងការគំរាមកំហែងដែរឬទេលោកស្រីមែកែលគ្រាន់តែបានផ្ដល់ចម្លើយដោយលើកឧទាហរណ៍ស្ដីពីវិបត្តិហិរញ្ញវត្ថុកាលពីឆ្នាំ 2008គឺជាវិបត្តិហិរញ្ញវត្ថុដែលផ្ទុះចេញពីអាមេរិកតែមិនមែនអាមេរិកតែម្នាក់ឯងទេដែលជាអ្នកដោះស្រាយដោយជោគជ័យនោះ នៅត្រង់ចំណុចនេះលោកស្រីមែកែលបានបញ្ជាក់ច្បាស់ថាប្រសិនបើអាមេរិកគិតគូរដោះស្រាយជាលក្ខណៈអាត្មានិយមដោយគ្មានការរួមសហការជាលក្ខណៈអន្តរជាតិក្នុងការដាក់ចេញនូវវិធានការរួមនិងការកំណត់គោលការណ៍ទីផ្សារហិរញ្ញវត្ថុរួមទេម្លេះវិបត្តិហិរញ្ញវត្ថុមួយនេះនឹងបន្តគ្របដណ្ដប់ពិភពលោកមកដល់សព្វថ្ងៃលោកស្រីមែកែលបានយល់ឃើញថាដំណោះស្រាយជាលក្ខណៈអន្តរជាតិ គឺជាផ្លូវដ៏ល្អដែលលោកស្រីនឹងលើកយកទៅនិយាយជាមួយលោកដូណាល់ត្រាំសូមជម្រាបជូនថាប្រតិកម្មដូចនេះរបស់លោកស្រីមែកែលបានធ្វើឡើងបន្ទាប់ពីលោកប្រធានាធិបតីថ្មីអាមេរិកដូណាល់ត្រាំធ្លាប់បានគម្រាមចាត់វិធានការការពារផលប្រយោជន៍អាមេរិកកាំងដោយប្រឆាំងនឹងការនាំទំនិញចិននិងមិចសិចចូលក្នុងទឹកដីអាមេរិកតាមរយៈការដំឡើងពន្ធដារថ្មីៗនេះ លោកត្រាំទទួលបានជោគជ័យដោយក្រុមហ៊ុនផលិតរថយន្តអាមេរិកម៉ាក់ហ្វ័កបានផ្អាកគ្រោងសាំងសង់រោងចក្រថ្មីនៅក្នុងប្រទេសមិចសិចចំណាប់អារម្មណ៍របស់លោកស្រីមែកែលជុំវិញវិធានការអាត្មានិយមរបស់លោកត្រាំពេលនេះបានធ្វើឡើងបន្ទាប់ពីលោកប្រមុខការទូតអាល្លឺម៉ង់បានសម្ដែងការសោកស្ដាយចំពោះភាពស្រពិចស្រពិលនៃគោលនយោបាយការបរទេសរបស់លោកដូណាល់ត្រាំ ព្រមមុខដឹកនាំប៉ាឡេស្ទីនលោកម៉ាហ្មូតអាបាបានចេញមុខជាថ្មីប្រឆាំងនឹងគម្រោងរបស់អាណានិគមប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដែលចង់លើកស្ថានទូតអាមេរិកទៅនៅទីក្រុងយេរូសាឡិមសម្រាប់មេដឹកនាំប៉ាឡេស្ទីនប្រសិនគម្រោងរបស់អាមេរិកចេញជារូបរាងនោះវានឹងបំផ្លាញដំណើរការស្វែងរកសន្តិភាពអ៊ីស្រាអែលប៉ាឡេស្ទីនជំលោះអ៊ីស្រាអែលប៉ាឡេស្ទីនគឺជាប្រធានបទសំខាន់នៃសន្តិសុខក្រុងប៉ារីដែលត្រូវច
Trump. Look, Donald Trump dinos but took and nine cheap routine it up the American night in a pay macrakamuk, drop money gives on the Yanakno Bill Kusna Ross and Lynch not time, look into two squad Jerusalem, Chirotini about Israel. Look, one time time, a big light cheap routine it up the Amrit. No look, no, but gee, I look the tongues hand to Amrit by Jam Israel. The patch one no tigrong tell Avivu out and no Jerusalem wing. Let them subdani. Look, Mahmoud Abbas, but him the Palestine bands of system what from Mintok Moon. Come out, look, Donald Trump to two squad Jerusalem, Chirotini about Israel.
ពីថ្ងៃក្រោយមកលោកបានដាក់សម្បត្តិមួយទៀតទៅប្រធាននៃថ្នាក់ដឹកនាំរុស្ស៊ីដែលសូមឲ្យលោកពូទីនជួយអន្តរាគមន៍ទប់ស្កាត់កុំឲ្យលោកដូណាល់ត្រាំលើកស្ថានទូតអាមេរិកទៅនៅជេរូសាឡិមគេមិនអនុញ្ញាតឲ្យលោកបានចរានព្រោះអ្វីៗនឹងមិនទាន់កើតឡើងក៏ប៉ុន្តែបើសិនស្ថានទូតអាមេរិកប្រចាំអ៊ីស្រាអែលត្រូវលើកទៅនៅជេរូសាឡិមវិញនោះវានឹងមិនជួយដំណើរស្វែងរកសន្តិភាពបង្កើតរដ្ឋអ៊ីស្រាអែលនិងប
ដែលបានបញ្ជាឲ្យអាមេរិកលែងមានសិទ្ធិស្របច្បាប់ដើម្បីចូលរួមដោះស្រាយវិបត្តិប៉ាឡេស្ទីននិងអ៊ីស្រាអែលប៉ុណ្ណោះទេក៏ប៉ុន្តែវានឹងបំផ្លាញផងដែរនឹងការខិតខំស្វែងរកសន្តិភាពនៅក្នុងតំបន់លោកនៅបានពន្យល់ថាបើសិនជាលោកដូណាល់ត្រាំទទួលស្គាល់ជេរូសាឡិមជារដ្ឋធានីរបស់អ៊ីស្រាអែលនោះប៉ាឡេស្ទីនក៏នឹងសាររឿងយោបល់របស់ខ្លួនដែលទទួលស្គាល់រីតអត់អ៊ីស្រាអែលដែរ ទៅតាមកិច្ចព្រមព្រៀងអូស្លូឆ្នាំ1៩៨៣អ៊ីស្រាអែលហើយនិងប៉ាឡេស្ទីនបានទទួលស្គាល់គ្នាទៅវិញទៅមកជារដ្ឋរស់នៅជិតគ្នាអ៊ីស្រាអែលបានទាមទារក្តោបយកតំបន់ជេរូសាឡិមជារដ្ឋធានីរបស់ខ្លួនអ៊ីស្រាអែលបានចូលកាន់កាប់នៅខុសច្បាប់នៃជេរូសាឡិមខាងកើតដែលមានប្រជាជនរស់នៅភាគច្រើនជាជនជាតិប៉ាឡេស្ទីននោះចង់បានផងដែរជេរូសាឡិមខាងកើតជាផ្នែកមួយនៃរដ្ឋធានីរបស់ខ្លួនអាមេរិកតាំងស្ថានទូតរបស់
ខ្លួននៅក្រៅពេលចរចាសន្តិភាពជាមួយនឹងអ៊ីស្រាអែល យើងបញ្ចប់ព័ត៌មានអន្តរជាតិនៅប្រទេសម៉ាលីនៅថ្ងៃសៅរ៍ទី14ខែមករាទីក្រុងប៉ាម៉ាកូប្រទេសម៉ាលីធ្វើជាម្ចាស់ផ្ទះរៀបចំជម្រុះកំពូលបារាំងអាហ្វ្រិកលោកប្រធានាធិបតីបារាំងហ្វ្រង់សូហូឡង់និងសមាភិកីម៉ាលីលោកអាប្រាហ៊ីមប៊ូបាការធ្វើជាសហប្រធានដឹកនាំជម្រុះកំពូលដែលមានការចូលរួមពីប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលអាហ្វ្រិកប្រមាណជា30រូប ការពង្រឹងសន្តិសុខលទ្ធិប្រជាធិបតេយ្យនិងការអភិវឌ្ឍគឺជាប្រធានបទសំខាន់នៃជំនួយកម្ពុជាបារាំងអាហ្វ្រិកឆ្នាំនេះតើនៅទូទាំងពិភពលោកក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតឡើងយើងស្ដាប់បានសកលធាតុដូចតទៅការពិខែចន្ទដើមសប្តាហ៍នេះពលីបារាំងបានចាប់ខ្លួនមនុស្សដ៏6នាក់ក្នុងក្រុងប៉ារីជុំវិញករណីប្លន់តារាសម្ដែងកម្មវិធីទូរទស្សន៍របស់អាមេរិកគាត់ដើរទីក្រុងប៉ារីកាលពីឆ្
ដែលមានតម្លៃប្រមាណជាដប់លានដុល្លារអាមេរិកករណីផលនេះបានកើតឡើងនៅពេលដែលក្រុមចោរបានសម្រុកចូលទៅក្នុងសន្តិការគារប្រណិតមួយកណ្ដាលទីក្រុងប៉ារីជាកន្លែងដែលអ្នកស្នាក់នៅដើម្បីសម្ដែងកម្មវិធី មន្ត្រីអង្គការសហប្រជាជាតិកំពុងពិនិត្យលើរបាយការណ៍មួយស្ដីអំពីសកម្មភាពបញ្ជូនអាវុធនិងសម្ភារៈយោធាជាច្រើនទៀតពីសំណាក់អ៊ីរ៉ង់ទៅជួយកងកម្លាំងប្រយុទ្ធហេសប៊ូឡានៅលីបង់សកម្មភាពរបស់អ៊ីរ៉ង់នេះត្រូវបានមន្ត្រីអង្គការសហប្រជាជាតិចាត់ទុកថាជាការរំលោភបំពានលើសេចក្តីសម្រេចចិត្តរបស់អង្គការកំពូលមួយនេះដែលបានដាក់ទណ្ឌកម្មលើអ៊ីរ៉ង់មិនឲ្យផ្ដល់អាវុធទៅជួយអ្នកណាទាំងអស់ ការចោទប្រកាន់ទៅលើអ៊ីរ៉ង់នាពេលនេះក៏អាចធ្វើប៉ះពាល់ដល់កិច្ចព្រមព្រៀងស្តីពីកម្មវិធីនុយក្លេអ៊ែររបស់អ៊ីរ៉ង់ផងដែរដោយឡែកលោកស្រីហ៊ីឡារីឃ្លីនតុននិងមន្ត្រីឈ្មោះប្រគល់ប្រជែងទៀតទេក្រោយបរាជ័យរបស់លោកស្រីនៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកកាលពីខែវិច្ឆិកាកន្លងទៅនេះបានតាមប្រភពដែលជិតស្និទ្ធនឹងគណបកប្រជាធិបតេយ្យប្រភពខាងលើបានបញ្ជាក់ថាលោកស្រីឃ្លីនតុនន
ដោយសារតែការបោះឆ្នោតដែលសភានិងប្រសិទ្ធភាពអាមេរិកកំពុងត្រួតពិនិត្យដើម្បីសម្រេចអនុម័តផ្ដល់ទំនុកចិត្តដល់សមាជិកសំខាន់ៗក្នុងរដ្ឋាភិបាលថ្មីលោកដូណាល់ត្រាំប្រធានាធិបតីជាប់ឆ្នោតថ្មីបានប្រកាសតែងតាំងលោកចារ៉េតខាសណឺកូនប្រសាច្បងជាទីប្រឹក្សាចុងពោះនៅសេតាវីមានជាសេចក្តីប្រកាសដែលនាំមកនូវភាពជំរុងចម្រាស់ថ្មីព្រោះថាតើការតែងតាំងកូនប្រសាឯងឲ្យមានតួនាទីក្នុងរដ្ឋាភិបាលមិនមែនជាទង្វើខុ
ដែលមានការចូលរួមពីសំណាក់ប្រជាជនក្នុងពេលដែលមានការប្រកាសនយោបាយទុកចិត្តក្នុងពេលឃោសនានិងក្នុងពេលអន្តរកាលទើបខ្ញុំមានមោទនភាពដល់តួនាទីដ៏សំខាន់ក្នុងរដ្ឋាភិបាលឲ្យកាន់កាប់នេះបើតាមសេចក្តីថ្លែងការណ៍របស់លោកដូណាល់ត្រាំ មានអាយុ36ឆ្នាំគ្មានបទពិសោធន៍នយោបាយសោះមុនការចូលប្រឡូកក្នុងយុទ្ធនាការឃោសនាបោះឆ្នោតលោកអាចារ្យគូស្នានឹងក្លាយទៅជាទីប្រឹក្សាជាន់ខ្ពស់របស់ឪពុកក្មេកនិងជាមនុស្សដ៏មានឥទ្ធិពលខ្លាំងលើសទីប្រឹក្សាពីររូបផ្សេងទៀតរបស់អនាគតប្រធានាធិបតីផងជាធម្មតាគ្រប់ប្រធានាធិបតីត្រូវមានមនុស្សចំណិតម្នាក់ឬក៏ពីរនាក់ម្នាក់នោះគឺទំនងជាលោកយ៉ារ៉េត លោកយ៉ារ៉េត គូស្នាបានជួយឪពុកក្មេកយ៉ាងច្រើនក្នុងពេលឃោសនាតែមិនសូវចេញមុខចេញសម្ដីអ្វីទាំងអស់
ជាបុគ្គលមិនអាចខ្វះបានរបស់លោកដូណាល់ត្រាំជាពិសេសនៅក្នុងសំណុំរឿងធំធំជាច្រើនមានជាអាចនយោបាយការបរទេសជានេះទៅទៀតលោកគូឈ្នះមិនបាច់ឆ្លងកាត់ការសុំសេចក្តីទំនុកចិត្តពីប្រសិទ្ធិដើម្បីជួបកាន់តំណែងឡើយដោយជាសមាជិករដ្ឋាភិបាលផ្សេងៗទៀតទេតើទង្វើនេះគឺជាការខុសច្បាប់ឬ ការតែងតាំងកូនប្រសាជាកំពូលមហាសិទ្ធិមានក្រុមហ៊ុនអចលនទ្រព្យពិតជាបានបង្កបង្កើតឲ្យមានការរិះគន់ដោយជាមិនបានឡើយក៏ប៉ុន្តែបើតាមមេធាវីរបស់លោកគូឈ្នះច្បាប់អាមេរិកហាមឃាត់មិនឲ្យតែងតាំងគ្រួសារក្នុងជួររដ្ឋាភិបាលតែករណីគូឈ្នះមិនខុសច្បាប់ទេពីព្រោះលោកគូឈ្នះត្រូវបានតែងតាំងជាទីប្រឹក្សារបស់លោកប្រធានាធិបតីនៅឯសេតវិមានដែលមិនមែនជាស្ថាប័នកោមកបរដ្ឋាភិបាល ម្យ៉ាងវិញទៀត ភាពជាម្ចាស់កម្មសិទ្ធិលើដីធ្លីគឺជាបញ្ហាដ៏ចម្បងមួយនៅក្នុងរបបដែលប្រទេសដឹកនាំដោយយោធានេះគឺជាករណីថ្មីបំផុតមួយជុំវិញដីមួយ 8 ដែលកាសិកម្មបានចេញផ្សាយរបាយការណ៍ប្រចាំឆ្នាំ2016នៅថ្ងៃពុធស្តីពីស្ថានភាពអ្នកកាន់សាសនាគ្រឹះក្នុងលោកតាមរបាយការណ៍អត្រានៃការសម្លាប់អ្នកកាន់សាសនាគ្រឹះមានការថយចុះតែអត្រានៃការធ្វើទុកបុកម្នេញលើអ្នកកាន់សាសនាមួយនេះមានការកើនឡើងជាពិសេសនៅក្នុងតំបន់អាស៊ី នៅកូរ៉េខាងត្បូងបានប្រមានឲ្យដឹងនៅថ្ងៃពុធថាកូរ៉េខាងជើងមានបរិមាណសារធាតុផ្លុយតូនីយមគ្រប់គ្រាន់ដើម្បីផលិតគ្រាប់បែកបរិមាណនោះចំនួន10គ្រាប់ដំណឹងនេះបានធ្លាក់មកបន្ទាប់ពីក្រុងព្យុងយ៉ាងបានប្រកាសឲ្យដឹងការពីដប់ថ្ងៃមុនថាខ្លួនត្រៀមបាញ់សារល្បងគ្រាប់មីស៊ីលអន្តរជាតិ នៅជួបថ្ងៃអង្គារទី10មករាលោកបារ៉ាក់អូបាម៉ាបានថ្លែងថាជាលើកចុងក្រោយក្នុងនាមជាប្រធានាធិបតីអាមេរិកនៅទីក្រុងឈីកាហ្គោជាទីដែលលោកចាប់ផ្ដើមជីវិតជាអ្នកនយោបាយនៅឆ្នាំ1965ក្នុងសន្ទរកថារយៈពេលជាង50នាទីលោកអូបាម៉ាបានរំលឹកឡើងវិញពីស្នាដៃដែលលោកសម្រេចបាននៅក្នុងអំឡុងពេល8ឆ្នាំដែលលោកកាន់តំណែងនិងសេចក្តីសង្ឃឹមរបស់លោកចំពោះសហរដ្ឋអាមេរិកនាពេលអនាគតផងដែរយើងស្ដាប់អឹមរចនាឡើងវិញ ការស្ដារសេដ្ឋកិច្ចអាមេរិកឲ្យងើបឡើងវិញនិងប្រព័ន្ធធានារ៉ាប់រងសុខភាពសិតសឹងតែជាស្នាដៃប្រកបដោយមោទនភាពរបស់លោកបារ៉ាក់អូបាម៉ាដែលលោកមិនភ្លេចលើកឡើងឡើយនៅក្នុងពិធីថ្លែងសារលាប្រជាជនអាមេរិកដែលប្រារព្ធឡើងនៅក្នុងទីក្រុងឈីកាហ្គូនារីត្រីថ្ងៃអង្គារទី10ខែមករាលោកអូបាម៉ាក៏បានឆ្លៀតឱកាសនោះលើកទឹកចិត្តអ្នកគាំទ្ររបស់ខ្លួនផងដែរប្រឈមនឹងជ័យជំនះរបស់លោកត្រាំ លោកថាលោកបានសន្យាជាមួយនឹងប្រធានាធិបតីជាប់ឆ្នោតថ្មីដូណាល់ត្រាំអំពីការផ្ទេរអំណាចដោយសន្តិវិធីដើម្បីឲ្យរដ្ឋាភិបាលថ្មីអាចបន្តដំណើរទៅមុខទៀតប្រឈមនឹងបញ្ហាជាច្រើនដែលអាមេរិកកំពុងតែជួបប្រទះប្រធានាធិបតីជិតផុតអាណត្តិរូបនេះទទូចឲ្យប្រជាជនអាមេរិកចូលរួមសកម្មនៅក្នុងវិស័យនយោបាយកសាងលទ្ធិប្រជាធិបតេយ្យឲ្យរឹងមាំបើទោះបីជាម្នាក់ៗមានគោលជំហរនយោបាយខុសៗគ្នាក៏ដោយបញ្ហារើសអើងពុះសាស ក៏ត្រូវបានលោកអូបាម៉ាលើកឡើងដែរដោយបញ្ជាក់ថាបញ្ហានេះជារឿយៗតែងតែបានបំផ្លាញបំផ្លាញសាមគ្គីភាពនៅក្នុងសង្គមអាមេរិកបើទោះបីជាស្ថានភាពនៃការរើសអើងហាក់ដូចជាបានធូរស្រាលជាង30ទៅ40ឆ្នាំមុនហើយក៏ដោយប៉ុន្តែលោកអូបាម៉ាយល់ថាវានៅតែមិនទាន់ដល់កម្រិតដែលអាមេរិកត្រូវការនោះទេនិងថាលោកប្រឆាំងដាច់ខាតការរើសអើងពុះសាសពិសេសការរើសអើងប្រឆាំងនឹងជនជាតិអាមេរិកកាំងដើមកំណើតមូស្លីមលោកអូបាម៉ាមិនភ្លេចថ
ប្រជាជាតិអាមេរិកអរយៈពេលប្រាំបីឆ្នាំកន្លងទីនេះបើទោះបីជាលោកត្រូវចាក់ចេញពីដំណែងនៅក្នុងរយៈពេលប៉ុន្មានថ្ងៃខាងមុខទៀតក៏ដោយលោកអូបាម៉ាចង់ឲ្យប្រជាជនអាមេរិកមានសង្ឃឹមជឿជាក់លើអាមេរិកជឿជាក់លើខ្លួនឯងថាអាចផ្លាស់ប្ដូរប្រទេសឆ្ពោះទៅកាន់ភាពភ្លឺស្វាងបានជាចុងក្រោយលោកបានបញ្ចប់សន្ទរកថាដែល Yes, we can. យើងអាចធ្វើបាន. នឹង Yes, we did. យើងធ្វើបានហើយ។
កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង អាមេរិកកាន់អេអាយអេសជាសាលាជំនាញទូតទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មអេអាយអេសធ្វើឲ្យជីវិតកូនរបស់លោកអ្នកកាន់តែប្រសើរសិនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគណិតរីចម្រើននិងសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ C
ដំណែងអង្គការក្រៅរដ្ឋាភិបាលបានសម្ដែងការគាំទ្រចំពោះគម្រោងផ្ដល់បានបើកបរយានយន្តដល់ជនពិការព្រោះផ្ដល់ប្រយោជន៍ដល់ជនពិការច្រើនគម្រោងនៃការផ្ដល់បានបើកបរនេះត្រូវបានស្នើឡើងដោយអង្គការក្រៅរដ្ឋាភិបាលដែលតម្រូវឲ្យក្រសួងជំនួញ3ធ្វើការរួមគ្នាក្នុងការសិក្សានិងអនុវត្តគម្រោងនេះនាយកអង្គការជនពិការកម្ពុជាបានបញ្ជាក់ថាគម្រោងនេះលឿនឬឆាប់គឺអាស្រ័យលើឆន្ទៈរបស់រដ្ឋាភិបាលកម្ពុជាសូមស្ដាប់សេច
ដែលបានបោះសម្រាប់ជនពិការក្តីប៉ុន្តែមិនយូរមិនឆាប់ទេនៅពេលខាងមុខរដ្ឋាភិបាលកម្ពុជានឹងផ្តល់បានបើកបោះយានយន្តសម្រាប់ជនពិការតាមគម្រោងផែនការរបស់ខ្លួនប៉ុន្តែរហូតមកដល់ពេលនេះមិនទាន់មានសេចក្តីសម្រេចអ្វីនៅឡើយទេនាយកប្រតិបត្តិនៃអង្គការជនពិការកម្ពុជាលោកងឿនសៅរ៉តបានថ្លែងថាការផ្តល់បានបើកបោះយានយន្តគឺជាការផ្តល់ភាពស្របច្បាប់របស់ជនពិការនៅកម្ពុជានិងផ្តល់អត្ថប្រយោជន៍ជាច្រើនទៀតសម្រាប់ពួកគ
rôm chỉ mối nâng lô ca ban đôi nhà mình cả đã thì mối ấy thì tí còn ai phong chấp ban được sao phải chấp ban ấy dễ dễ bị kiện phong chấp ban mà có bỏ ôn chuyện gì cả lô ca ban bỏ phụ toàn miền là từ school xuất của con lô ca mà miền ban bạc bỏ là lại thì riêng hai ban và sân bay riêng còn miền ban bạc bỏ cả bây giờ chả nó còn ai chưa rôm sụp cung còn ai chưa rôm chui sụp cung hay còn ai còn một lô bỏ ban đôi nhà xây xây hay còn ai còn rôm chấp ban còn đôi chia ក្រុមរងក្រុមរបស់ច្បាប់ដោយអ្នកមន្ត្រីការយានហ្នឹងបងចំណែកលោកអៀចរិយានាយកវិទ្យាស្ថានសវត្ថិភាពចរាចរណ៍បានថ្លែងថាការផ្ដល់ប័ណ្ណបើកបរយានយន្តសម្រាប់ជនពិការនៅកម្ពុជាពេលនេះគឺជារឿងល្អមួយប៉ុន្តែត្រូវឆ្លងកាត់លក្ខខណ្ឌមួយចំនួនទៀត ปัญญาการเรียนเรื่องมวยได้หล่อเป็นสายได้จุนการกวาดอาจจะตัวบานบานบาบอคนสายกวาดเตยคลองกัดกาตลอมวยพิเศษหรือยอดได้ไล่ปีแม่บาบอธรรมดาในชาติการจุนการกวาดเตยเรียนอุปกรณ์พิเศษเรื่องจุนประตูก็เตยเรียนกองใบอย่างนั้นจังหวะและขณะในการตลอมใบโกรกวาดเตยคบไล่ปีมือธรรมดา ลูกเอียจริยะในยุควิจิตรสถานสวัสดิ์พิจารณาจอบันลึกล้างปีอัฐประยชน์มู่จำนวนในเปิดได้จุนปีกาคำบุชีตัวตัวบันบักบอที่มวยอาจจะกวาดอาจจะกาทุ่มนาได้ไอเกลียดเจ้ามันในทางที่อาช่วยบังการในคุณอภิเษกในการรู้ในวัดกวาดกวาดอาจประกอบมงคลปอยอาจออกมาสาวจึงมุ่นเช่นอย่างนั้นบังการในจุดโน้สแนบคือฟ้านั่งจอกลุ่มกวาดมันข้อปีลูกเอียจริยะลูกว่าเส้นโซยะอาเกะในยุในอาเกะในยุกระทำรถตบานในกระทรวงสาธารณการดักจิ้งจุนบ้านลึกล้างปีสารประยชน์ในการพัดดอลบันบักบ
dương của bà á vừa nẹt cá tây nam mà na về thời tập miền nẹt chun nẹt ấy chân khuya lục bà sản chuẩn bị cá chân cứ bàn giỏi na sản phẩm nẹt bao co chỉ chuẩn bị cá và hai tí tí con miền là rong tha trong cung đang chui vô chân tục đạn đang lực thực chất con bật là con chỉ chuẩn bị cá rồi cùng rồi này cá bắt đầu bàn bạc bò ní trở bàn sna lang đại ông ca chuẩn bị cá campuchia đầm bay ai an trạc khử xuống riệp trăm bằng cát cân nặng cam cà tru pi nát lẹt hắn nâng sắc xa lừa cùng rồi này lục ngân xà rót bánh chè ท่าองค์การเชื่อมดีการทำจริงบันทึกขัดนั่งสกังกรมประชาการเพื่อชนิกาให้หนึ่งกระทรวงแต่ป้อนไปสมัยช่วยสมรสมรสช่วยอย่างไม่ไอ้บางองค์ชนิกาเยอะมากหนึ่งบันทึกบ้านบ้านบ่อไอ้เราต้องเก่งพอที่จำที่มุ่ยทำไปที่จำบันทึกบ่อบ้านเตรียมเตรียมเนี่ยอันดับกระทรวง อันดับส่วนนั้นมีกระทรวงสุขาภิบาลกระทรวงต่างกระทรวงสาธารณการต่างชุดในกระทรวงคมไข้ต่อไปโดยไม่จำเป็นจะเลิกคมไข้ติการเพียงเส้นทางสายคมไข้ติการเพียงแต่หน้าเดียร์อายงานอะไรบ้างบ้าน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 ให้หนึ่งตาเรียกจอมอาจารย์ให้มึงเรียกจอมตัวการการสมรู้ร่วมยืนยันแต่ไม่แต่ใบของอันนี้มันก็หลักอะไรทำกองที่ครุฑนาดอนอะไรตีให้หนึ่งอายคอยบอกโอนชุนิกาเย็นบางบานเช่นเราปัจจุบันยังเคยท่า กรมประชาสัมพันธ์ชุนิกานั้นกดบานชุมรุ่นอยู่นั่งหายคนตาหนุ่มบานเชนจีเลยสบายเองหลายใจหายยี่ยงคงจะรวยช่วยอย่างไม่เอาตลาดเรียนบางบ่อนั่งอาจจะตัวโยกบอลโอนชุนิกาเย็นเอาลูกบานชูบางบ่อลูกอาชูมีประตูบานบางบ่อบานโดยนั่งมันดูการนั่นเป็นนักกฎหมายลูกว่าสมสุริยะท่าปัญหาในเตรียมการจะใจที่นี่โดยไล่เอาหลวงอัดบันทามเตียนการเงินนี้เบีย นักน้องฉบับยืมบางกับนักคลาบโอ้มันแม้นทายยืมฝันแต่แซดมันเอาจะบันปากบ่อหรือก็เอาจุดปีการเรียนปากบ่อหรือก็มาตัวกาพอไปย้อนปีการปากบ่อเองเอาปัจจัยยืมครอบอันวัดปีฉบับบนบนก็ยืมครอบอันยานได้ปัจจัยเดี๋ยวเธอเรียนลามปีแซดหรือก็มาโตปีแซดสำหรับจุดปีการจังว่าจังว่าบางทีปีคลาบยืมกระถางนั้นจีเล็กหนักแซดมวยเธอจะเจคเนี่ยได้ไล่จังว่าบางอันนี้เอาไว้ได้ ยังมีติดต่อแต่ตอนนี้เราไปได้ยืนเรียนจังเธอจะฉบับยืนมาจะเจคเนี่ยมันจะเปลี่ยนได้เนี่ยคลาสก็จองแต่ขนมฉบับในคลาสเนี่ยคลาสก็ทาเอ๊ะเธอจะเจคเนี่ยสัตว์จังตาลูกเงินสารวัตรเป็นเจ้าท่าปัจจุบันนี้เหมือนตอนมีฉบับน้าใจถ้าตาจุนปีกาประเภทน้าอาจบาดบ่อบันเต้ปนตาปัจจุบันเกออาจชนะยืนยุ่นสำหรับปุกกอดบานลูกเงินสารวัตรแล้วขนมฉบับวีขนมฉบับสมัยเก่าที่เราเลิกกับผู้สัตว์จุนปีกาอัปปอมบานใจของอัตตาจุนปีกา ประเภทน่าบางบ่อบางเต้ผลแท้บางเชียงเมืองพิจิตรได้ในโครงสกุลกรรมเชียงเว้นจนดีการเชียงเมืองทองค้างที่อัจฉริยะนั้นไอ้บางบางเปลี่ยนแปลงไปมีอะไรบางโดยเนี่ยมันดีการให้เชียงดีการเชียงเมืองค้างให้ดีการเมืองค้างให้ยิ่งมันอันยิ่งดอลจนดีการในเดือนทองค้างมาที่เดือนสามเป็นเชียงเรียลลิสติกเชียงจะแสดงนั่งจีจนดีการในเดือนทองค้างลงมาไอ้บางบางสามไอ้บางลงเมืองมันเคยผลแท้สำหรับปองโอนจนดีการเชียงเดือนทองค้างขนมจะในเดือนเชียงจนมีการสำหรับรัฐบาลสันเทา มีในแต่ก็อาจจะบางรายบ้านให้มันเชื่อมบ้านอาจจะบางตัวคุยบางเชื่อมบางรายบ้านอย่างนี้ก็การยืนยันในการใช้ยืนยันนั่งไอ้ตามสันเราอาจจะสลบอยู่บนสตางค์ได้อาจจะโดยเฉพาะแต่จะยังคือปรับสอดในประเทศไทยเป็นคนไทยประเทศฟิลิปปินส์ไทยที่มีการตรวจตัวยืนยันนั่งไอ้มีลักษณะซ้อนๆสำหรับปอบโอนเชื่อมการเชื่อมในสองข้างอาจจะบางอาจจะใช้ในทางหลายต่างๆหลายบ้าน อาการนิยุในอาการนิยุกระทานรัฐบาลในกระทรวงสาธารณการดังดึกจุนจูนลูกว่าเสริมสุริยาบ้านบรรโตลึกลางท่าจมปูกากาชนายืนยุนรัฐบาลจุนปีกาคือตระหนักในเตวิธีได้ไล่ได้มันอาจอนุวัตฉบับจราจรรวมโดยปูรัตุเตอร์ตี อันนั้นยมจะมีจุนเหมือนจังยืงมันอาจจะต้องเลี้ยงขนาดสูงเติมบ้านเองเกิดฉบับคือเธอกรุบตังอัคเนียปัตตาสำหรับจุนปีกาเยื่อเธอเมียนนิเตวิธีได้ไล่หรือก็สกเรย์ไอโนได้ไล่ว่าโดยยืงแล้วโดยที่ห่อโดยที่ห่อได้กระซูงทอมันได้โดยมอโต้ยังมอโต้ได้ผลัดออกเป็นขนาดชิสเนี่ยมาตัดปีเนี่ยได้ให้ได้มอโต้ยืงมาตัดละหมอกบ้านจังเรียนในการจะเช็คยีตราจังการอนุวัตฉบับประชาชนในส่งยืงยืนเตียเรียนแมนฮาร์ทำ ฉบับยืงโดยยืงเผยแต่สำหรับแต่จึงยืงบวกยืงสำหรับแต่ฟ้ายืงจังว่าไปจึงยืงยืงแกะสำหรับจึงยืงจังฉบับยืงมีเนื้อหนาพิเศษสำหรับปฏิยืงว่าจังมีเนื้อการเชิดเนื้อชราเทียบลูกอีจริยะบานลึกลางปีนิเตวิธีมูจุมนุนประสันบามีนกาปอดบานบักบอสำหรับจุนปิกาเนียเปิดขังหมก หลักจุนปิกาคือเคยถือคือการทดลองพิเศษโดยเรียกจอมโดยเป็นเม็ดมือจะเลือกกายทำเทียนตั้งแต่ก่อนปิกาไอเจปิกาไตปิกาจึงหรือก็ปิกาในนามวยในเรียงกายบอกว่าเคย
กรมราชการนั่งตาอ่านไอ้ควอตไอ้ปลาฟอรถยนต์ปลาหรือก็มอเตอร์ต่างๆดาวิสวัสดิ์เพียบเลยเราจึงดีกว่าโอเคทุกปีนัดมือใจก่อนมีใจแชร์กับบัตรบองว่าก่อนไอ้ช่วยก่อนบัตรบองดาวิสวัสดิ์เพียบเลยนั่งเรียนจอมการประลองไอ้ควอตเนี่ยประลองที่ใดที่โดยเฉพาะเนี่ยการประลองไอ้โค้ดคือก่อนจะมีรถยนต์ได้เรียนและนำใจได้ไอ้ควอตบัตรบองนั่งบ้าน ดังใบบานบานบักบอเกตรายฉลองกัดคณะกรรมการอันตรากระทรวงนี่บาตามลุกเงินสารวัตรเพียงยืนเชียร์รวมเชื่อและคณะพิเศษของบ๊อบโอนเชนแกเพียงที่เอเมียนคณะกรรมการอันตรากระทรวงนะครับไว้ถึงหลายบานฉลองปีวิจารณ์ดัตไปช่วยในฉลองกัดแวะเรียนโดยเชียร์แวะโฟเต้โดยคณะมนตรีการยังไงแต่ยืนเชียร์เพียงก่อน ยอดดังอภิชาติจราจรให้ทางทาตาเยียนยนในกรการรู้นั้นอาจจะตัวบางคนนะให้สตองดาให้กระทรวงจะจับวันนั้นอาจจะตัวสกอลกับประเทศสตองดาเยียนยนมาใหม่ตอนนี้เตรียมเตรียมไปเรียนได้ยังกระทำรถไฟฟ้าหรือกับสูบจับวันนั้นเตรียมเตรียมไปเรียนมันได้ยังก็มันช่างเคร่งกาเตรียมเตรียมไปเรียนวิวไปแต่จะจำนวนนี้จะจำนวนบุยได้สำคัญเป็นเรื่องของราชวัตรในการรณรงค์ปปปอนเชิญการเยี่ยมบ้านลูกเงินสารวัตรยุลคืนท่ากาพดอจูนบัน ประสนบ้าชั้นแต่ระบบคอมมิวนิสต์การพิจารณาโดยที่อันดับกระทรวงเมียนและคณะมุดสรุปยืมเมียนและคณะจีเลื้อนจำเชื่อทางแต่กระดาษชั้นนั้นอาจจะมาแต่ประสนบ้าชั้นแต่ละบนมันเมียนจุดบ้านล็อกเต้ปีบ้านหนึ่งสั้นทางทางตาอยากเป็นไปไม่เดือดร้อนนี่คือเพียงเดียวเดือดร้อนนั่งไปหาไปใจกันเต้ไปหาไกลไปไกลไปจุดบ้านมวยจุดนู้นแบบสตรองจุดมวยหนึ่งจุดบ้านไปใจกับพี่นั่นเป็นปัวสุดจนิกาดังนั้นเลื้อนดื้อเหมือนเลื้อนวิ่งสายทะเลชั้นแต่ระบบนักจับบอลให
ក៏សម្រាប់បងប្អូនជនជាតិខ្មែរជាកថាវាអាចជាពីរឬបីឆ្នាំបន្ថែមទៀតដើម្បីធ្វើការកែប្រែច្បាប់ឬមួយធ្វើច្បាប់មួយស្របជាមួយច្បាប់មួយហើយរៀបចំសម្រួលបច្ចេកទេសទាំងទឹកក៏មានពីរបីឆ្នាំដែរក្នុងការកាត់បោះជាមួយបទយូហ្គា សមាគមចាក់ខុកខ្មែរបានបង្កើតឡើងនៅក្នុងឆ្នាំ2007ដោយសារពលរដ្ឋខ្មែរអូស្ត្រាលីម្នាក់ដែលមានឈ្មោះថាងើស្រុននិងក្រុមគ្រួសាររួមទាំងមិត្តភ័ក្តិលោកងើស្រុនមិនចេះភាសាខ្មែរច្រើននោះទេប៉ុន្តែបានជួយពលរដ្ឋខ្មែរលើបញ្ហាផ្នែកប្រមាណ73នាក់ក្នុងរយៈពេលដប់ឆ្នាំមកនេះក្រោយបានរត់ភៀសខ្លួនចេញពីប្រទេសកម្ពុជាក្នុងសម័យខ្មែរក្រហមដល់អូស្ត្រាលីនៅក្នុងឆ្នាំ1960កុមាររូបនេះបានសិក្សាវិស័យសុខាភិ
The reason we set up this organization is to help the poorest people in remote villages in rural areas with free cataract surgeries. ខ្ញុំបើអង្គការពេទ្យផ្នែកនេះគឺដើម្បីជួយដល់ប្រជាជនក្រីក្រកម្ពុជានៅតាមទីជនបទនិងនៅទីដាច់ស្រយាលក្នុងប្រទេសកម្ពុជាគាត់គឺជាប្រធានសមាគមចាក់កូខ្មែរដែលបានជួយព្យាបាលប្រជាពលរដ្ឋប្រមាណ73នាក់ដែលនៅក្នុងនោះបានវះកាត់អ្នកដែលមានបញ្ហាផ្នែកប្រមាណជាង 30,000 ប្រាំពាន់នាក់តាំងពីឆ្នាំ 2007មកលោកងៅស្រុនដែលមានឈ្មោះជាភាសាអង់គ្លេសហៅថា Sean The reason we set up the Khmer site foundation here in Cambodia is that there are over 400,000 people. ដល់ប្រជាជនកម្ពុជាដែលរស់នៅក្នុងតំបន់ដាច់ស្រយាលឬក៏នៅក្នុងសហគមន៍ក្រីក្ររោគសញ្ញានេះអាចនឹងធ្វើឲ្យប្រជាពលរដ្ឋខ្លាចទីជាអ្នកខ្វាក់ភ្នែកនាពេលអនាគតហើយក្នុងនោះក៏មានប្រហែលជា 6,000 អ្នកផ្សេងទៀតដែលគាត់ផលវិបាកផ្នែកភ្នែកនេះដូចគ្នាអញ្ចឹងយើងនឹងត្រូវការពិនិត្យនិងវះកាត់ជូនពួកគាត់ឲ្យគិតថ្លៃ
ក្រុមគ្រូពេទ្យរបស់លោកស៊ុនដែលមានទាំងជនបរទេសជាពិសេសជនជាតិអូស្ត្រាលីដែលធ្វើជាកម្មសិក្សារបស់លោកនិងគ្រូពេទ្យជំនាញជំនាញបច្ចុប្បន្ននេះគឺកំពុងតែបម្រើសេវាកម្មព្យាបាលដែលឥតគិតថ្លៃនៅមន្ទីរពេទ្យខ្មែរសូវៀតនិងមន្ទីរពេទ្យព្រះអង្គឌួងមានអាយុ40ឆ្នាំនិងកំពុងរស់នៅប្រទេសកម្ពុជាលោកងើស្រុន បានសម្រេចចិត្តបង្កើតសមាគមនេះឡើងគឺដើម្បីជួយជន់ក្រីក្របន្ទាប់ពីខ្លួននិងក្រុមគ្រួសារធ្លាប់ស្គាល់រសជាតិនៃការក្រខ្សត់តាំងពីមុនសម័យខ្មែរក្រហមនិងក្រោយពេលដែលបានភៀសខ្លួននៅក្នុងប្រទេសអូស្ត្រាលីនៅឆ្នាំ1៦៧៦លុយក៏បានចំណាយច្រើនដោយគ្មានការចំណេញអ្វីនោះទេព្រោះតែជាអង្គការមនុស្សធម៌ប៉ុន្តែលោកងើស្រុនសុខចិត្តចំណាយប្រាក់រាប់ម៉ឺនដុល្លារដើម្បីជួយប្រជាពលរដ្ឋខ្មែរដើម្បីអាចឲ្យមើលឃើញភព
taught me to help others when we can, and I believe that by helping others, God will help me in my life as well. ខ្ញុំរស់នៅប្រទេសអូស្ត្រាលីគឺជាប្រទេសមួយដែលមានការអប់រំបែបទំនើបហើយប្រទេសគេមានការរស់នៅល្អប៉ុន្តែប៉ាម៉ាក់របស់ខ្ញុំក៏បានហៅខ្ញុំត្រឡប់មករស់នៅស្រុកខ្មែរវិញដើម្បីជួយដល់ប្រជាជនកម្ពុជាហើយពីមុនដំបូងឡើយខ្ញុំជាអ្នកកើតនៅក្នុងប្រទេសកម្ពុជាទេបន្ទាប់មកក៏ខ្ញុំទៅរស់នៅក្នុងតំបន់ក្នុងជំរំភៀសខ្លួនបន្ទាប់មកក៏បានទៅរស់នៅប្រទេសអូស្ត្រាលីពីគ្រប់ដើមឡើយឪពុកម្ដាយរបស់ខ្ញុំក៏រស់នៅខេត្តកំពតហើយដោយសារតែផលលំបាកនៃជីវភាពហើយនៅទីដាច់ស្រយាលពុំមានសេវាសុខាភិបាលផងពិបាកការរកព្យាបាលដូច្នេះហើយបានជាខ្ញុំរៀននៅផ្នែកពេទ្យនេះហើយក៏យកជំនាញនេះដើម្បីមកជួយប្រជាជនក្រីក្រនៅកម្ពុជាចាប់ពីឆ្នាំ2007ដែលអង្គការយើងប្រកាសមកគឺថាការចំណាយប្រចាំឆ្នាំគឺទងប្រហែលជា2ទៅ30,000ក្នុងមួយឆ្នាំជាឆ្នាំបន្តបន្តមកទៀតគឺយើងមានការចំណាយរហូតដល់ប្រហែលជា60,000ហើយក្នុងនោះក៏យើងមានចំណាយទៅលើការទិញកញ្ចក់ផ្នែកក្នុងកញ្ចក់ផ្នែកមួយគឺតម្លៃប្រហែល$100អញ្ចឹងសរុបមកដល់ពេលនេះគឺយើងបានព្យាបាលក្នុងវាកាត់ជូននឹងថា6,000អញ្ចឹងដូចយើងគិតជាទឹកប្រាក់ដែលបានចំណាយទងប្រហែលជា $600,000ភាគច្រើននៃមូលនិធិទាំងអស់នេះគឺបានការជួយឧបត្ថម្ភពីខាងក្រុមគ្រួសារខ្ញុំផ្ទាល់និងមិត្តភ័ក្តិរបស់ខ្ញុំខ្ញុំនៅកំពង់ចាមហើយធ្វើចំការឥឡូវបានមកវាក់ភ្នែកហ្នឹងឥឡូវស្រួលណាល្អល្អខ្ញុំឈ្មោះអីគឺឈ្មោះផាន់ណារិនផាន់ណារិនអាយុ62សុខីសบายចិត្តសบายចិត្តបាទចិត្តបានខាងអរគុណអរគុណបានអង្គការគេមកជួយសบายចិត្តគិតលុយអត់អត់មានយកលុយផងទេលុយអត់សบายចិត្តអត់សบายចិត្តបើចិត្តគិតលុយអីអត់ទេអត់គិតលុយទេសบายអត់ទេសบายបាទចាសបានបានខ្ញុំឈ្មោះឆោមសវណ្ណាធ្វើការនៅវិទ្យាល័យព្រះស៊ីសវត្តខ្ញុំព្រៃអរណាស់ដែលខ្ញុំបានមកធ្វើនេះខ្ញុំសូមអរគុណលោកគ្រូអ្នកគ្រូទាំងអស់ធ្វើការល្អខ្ញុំស្រឡាញ់ខ្ញុំអរគុណបាទដោយលោកអ្នកនាងបានស្ដាប់រួចមកហើយពីប្រសាសន៍ដែលផ្ទាល់ពីអ្នកជំងឺដែលទទួលបានការព្យាបាលហើយពួកគេទាំងអស់នោះសុខសង្កតែជាប្រជាពលរដ្ឋក្រីក្រភាគច្រើនគឺជាមនុស្សចាស់មកពីខេត្តថែមទៀតផងទស្សនវិស័យដែលចង់ស្ដារនិងព្យាបាលឲ្យប្រជាពលរដ្ឋខ្មែរអាចមើលឃើញឡើងវិញអររយៈពេលជាង9ឆ្នាំមកហើយនេះប្រធានសមាគមដែលមានមុខមាត់ដូចកូនកាត់ចិនបានអះអាងថាសមាគមរបស់លោកគ្រូនឹងបន្តជួយការងារបញ្ហាភ្នែកនៅកម្ពុជាទៀតក្នុងរយៈពេល8ឆ្នាំទៅមុខសម្រាប់ឆ្នាំ2017នេះគឺថាយើងមានគម្រោងធ្វើការវះកាត់ភ្នែកជូនប្រជាជនក្រីក្រហ្នឹងចំនួន 10,000 នាក់ហើយនៅក្នុងឆ្នាំ2018យើងនឹងធ្វើការវះកាត់ចំនួន 50,000 នាក់ក្នុងមួយឆ្នាំហើយយើងធ្វើរយៈពេល8ឆ្នាំប៉ុន្តែនៅក្នុងគម្រោងនេះក៏យើងស្នើសុំទៅដល់រដ្ឋាភិបាលអូស្ត្រាលីក្នុងការជួយយើងទិញសម្ភារៈនិងឧបករណ៍
ពេទ្យដើម្បីយកទៅប្រើប្រាស់ក្នុងការធ្វើការងាររបស់ពួកយើងអញ្ចឹងក្នុងរយៈពេលប្រហែលឆ្នាំនេះយើងអាចអនុវត្តបានតាមផែនការនេះហើយរដ្ឋាភិបាលអូស្ត្រាលីក៏ព្រមផ្ដល់ជំនួយដល់យើងផ្នែកសម្ភារៈយើងអាចព្យាបាលប្រជាជនកម្ពុជាដែលមានជំងឺផ្នែកឡើងបាយក៏ដូចជាផ្នែកវិវត្តទៅរកការ ខ្វាក់មរិយាយើងខ្វាក់ឬមើលមិនឃើញនេះអាចបានចំនួនដល់ទៅ40,000នាក់សម្រាប់គម្រោងទៅមុខទៀតក្រៅពីកម្មវិធីភ្នែកគឺខ្ញុំបាទនឹងបង្កើតអង្គការមួយទៀតគឺក្នុងគោលបំណងជួយទៅដល់ប្រជាជនក្រីក្រដែលគាត់មានជំងឺមហារីកនៅក្នុងមាត់នៅលើផ្ទៃមុខ បាទដែលបច្ចុប្បន្ននៅប្រទេសកម្ពុជាយើងមិនទាន់មានកាវេកាត់ជំងឺមហារីកបែបនេះទេហើយទៅមុខទៀតខ្ញុំជាគោលបំណងគឺខ្ញុំចង់ឲ្យប្រជាជនខ្មែរភ្នែកល្អហើយនិងសុខភាពបានប្រសើរដែរបាទទោះបីជារស់នៅអូស្ត្រាលីតាំងពីទូចហើយមិនចេះនិយាយភាសាខ្មែរច្រើនថែមទៀតផងលោកងើវស្រុនបានអះអាងថាសកម្មភាពរបស់លោកគឺជាការបង្ហាញពីខ្មែរត្រូវតែជួយខ្មែរ Having all our volunteers from Cambodia helping the Cambodian people is very, very touching. The ability for Cambodia to transform from civil war. ឥន្ទូណែលកម្ពុជាសម្រាប់ការងារស្ម័គ្រចិត្តរបស់ពួកយើងខ្ញុំគឺថាយើងលះបង់ពេលវេលាឬក៏ថវិកាផ្សេងៗដើម្បីជួយដល់ប្រជាជនក្រីក្ររបស់កម្ពុជាហើយជាការហៅថាប្រទេសកម្ពុជាមានសង្គ្រាមក្រោយពីមានសង្គ្រាមមកគឺថាយើងបញ្ចប់នៅសង្គ្រាមស៊ីវិលនៅក្នុងប្រទេសទៅគឺមានន័យថាប្រជាជនកម្ពុជាគឺជួយប្រជាជនកម្ពុជា អបជាទីមេត្រីកម្មវិធីព័ត៌មានរបស់វិទ្យុយើងនៅពេលនេះបានឈានដល់ទីបញ្ចប់ហើយអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីវេលាម៉ោង 8 ព្រឹកនេះតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 8:30 នាទីលោកអ្នកនៅបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកអរគុណរសារដែលបានជួយបញ្ជាផ្នែកបច្ចេកទេសន